ានត្រឹមលួយមើលរូបថ្លៃយប់ជ្រៅណាស់ហើយតើអូនកំពុងធ្វើអ្វីតើអូនកំពុងធ្វើអ្វីមានមេចង់ណាស់ចង់ចូលទៅអាចិនសឹមត្រាំថាបងលួយស្ដាយក៏ដឹងដែរអូនគង់ដោយកាយរះសង្ខាយធ្វើមិនដឹងឈងដើរតែងតែគិតថាអាចជាដួងខែដួងមិនបានត្រាំស្នេហ៍សុំព្រមបានក្បែរស្រីអូដួងតារាអើយអ្នកទាំងនៅលើវេទនាសុំបានទៀងខ្លួនបានទេតែងតែគិតថាបើអាចជាដួងខែដួងមិនបានត្រឹមស្នេហ៍សូមត្រឹមអាយក្បែរស្រីអូនដួងតារាញ៉ាំងរាំងនៅវេហាសូមមកទៀងខ្លួនYeah, boy.